ហើយឆ្ងាញ់ណាស់នេះអឺក្តៅក្តៅអូយបាយនេះ ថ្ងៃនេះមានមុខម្ហូបពិសេសសម្រាប់បង្ហាញបងប្អូនទាំងអស់គ្នានិយាយទៅមុខម្ហូបមួយមុខនេះគឺថាឆ្ងាញ់មែនតែនហ្មងណាក្លេកមកមើលគ្រឿងបុករបស់យើងវិញមានអំពិលម្ទេសខ្ទឹមសខ្ទឹមក្រហមហើយនិងខ្ញីបងប្អូនមុខម្ហូបមួយមុខនេះគ្រាន់តែឃើញឆោមគេក៏ដឹងថាឆ្ងាញ់ដែរមែនទេបងប្អូនដោយសារតែក្នុងហ្នឹងវាមានអំពិលមានអីណានិយាយទៅបុកអំពិលមួយម្ទេសបុកមួយខ្ញីហ្នឹងគេថាឆ្ងាញ់ហើយចូលជាតិគ្នាល្អបងប្អូនហើយទៅហឹលប៉ះនឹងអាឈួលឈួលឡងនិយាយទៅថាអូយហៀទឹកភ្នែកហ្មងហើយខ្ញុំក៏ជឿថាបងប្អូនមួយចំនួនដែលគាត់ស្គាល់មុខម្ហូបនេះដែរនិយាយទៅមុខម្ហូបនេះគឺគេនិយមយកទៅតាមស្រែតាមអីចឹងណាបងប្អូនពេលគេជ្រក់បាយទៅចការទៅស្រែហើយមុខម្ហូបមួយមុខនេះគេហៅថាបុកអំពិលឡាបងប្អូននិយាយទៅអឺសាមញ្ញទេប៉ុន្តែនិយាយថារសជាតិឆ្ងាញ់ដិតសាហាវហើយមិនមែនតែបុកអំពិលមួយទេគឺមានត្រីដែរយើងហូបជាមួយនឹងត្រីយើងចង់អាំងត្រីក៏បានចង់ចៀនត្រីចង់អំពងត្រីក៏បានដែរតាមចំណង់ចំណូលចិត្តប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំអំពងត្រីឯងដោយសារតែអំពងត្រីទៅយូរស្រួយៗទៅឆ្ងាញ់តែពិតខ្ញុំចូលចិត្តអាំងត្រីដូចគ្នាប៉ុន្តែខ្ញុំសុំអំពងឯងហើយគ្រឿងផ្សំបុកអំពិលយើងហ្នឹងក៏មានអីច្រើនដែរមានតែស្ករប៊ីចេងហើយយើងដាក់អំបិលបន្តិចទៅនិយាយថាឆ្ងាញ់ហើយបុកអំពិលមួយត្រីអាំងនេះចង់ញ៉ាំលេងលេងក៏បានចង់ញ៉ាំជាមួយបាយក៏បានដែរនិយាយទៅរសជាតិចង់បែរមុខទៅខាងណាក៏បានដែរតោះបងប្អូនទាំងអស់គ្នាមកញ៉ាំបុកអំពិលជាមួយខ្ញុំទាំងអស់គ្នាទៅខ្ញុំនិយាយមែននិយាយអារម្មណ៍ពិតថាឆ្ងាញ់សាហាវព្រោះមុខម្ហូបមួយមុខហ្នឹងគឺអ្នកផ្ទះខ្ញុំគាត់ញ៉ាំរាល់ថ្ងៃនិយាយទៅម៉ាក់ប៉ាខ្ញុំគាត់ធ្វើរាល់ថ្ងៃខ្ញុំឡើងអូយអឺគាត់ធ្វើច្រើនដងអញ្ចឹងធ្វើវីដេអូឲ្យបងប្អូនទាំងអស់គ្នាមើលហ្មងទៅសារខ្លាចហើយបងប្អូនទាំងអស់គ្នាខ្លះគាត់អត់ដែលស្គាល់អញ្ចឹងណាហើយក៏បង្ហាញមុខម្ហូបមួយមុខនេះទៅអញ្ចឹងហើយប៉ុន្តែមុខម្ហូបមុខនេះសាមញ្ញទេប៉ុន្តែនិយាយថាជាតិសាហាវបងប្អូនអើយបើឲ្យខ្ញុំពណ៌នេះពីរសជាតិអំពិលបុកវិញខ្ញុំសុំពណ៌នេះថាវាមានរសជាតិហឹរជូរងំនិយាយទៅហឹរងំបងប្អូនរសជាតិហឹរងំហ៎អូយបងប្អូនណាដែលគាត់ធ្លាប់ហូបម្ហូបប៉ុន្តែហឹរងំអាហ្នឹងសាហាវណាហូបមួយម៉ាត់ខ្ញុំហូបមួយម៉ាត់ដំបូងខ្ញុំឡើងឈិញទឹកភ្នែកអាពេលភ្លក់អូយទៅសាហាវខ្លាំងណាស់បងប្អូនអ្នកដែលចូលចិត្តញ៉ាំម្ហូបហឹរហឹរអីណោះមកដាក់ម្ហូបនេះមកនិយាយថាឆ្ងាញ់បងប្អូនបានបាយក្តៅក្តៅត្រីអូយត្រីសាច់ត្រីអីហ្នឹងអូយនិយាយថាបុកអំពិលអញ្ចឹងបងប្អូនបានអំពិលខ្ចីខ្ចីល្អហ្មងបើសិនជាបងប្អូនយកអាអំពិលរៀងចាស់ចាស់អត់សូវឆ្ងាញ់វិញដោយសារតែវាល្វីងគ្រាប់វីហ៎យើងយកអាខ្ចីខ្ចីបុកទៅនិយាយថាឆ្ងាញ់ហើយមុខម្ហូបមួយមុខនេះខ្ញុំមិនដឹងថាមុខម្ហូបរបស់ខ្មែរឬក៏របស់ឡាវទេព្រោះថាអ្នកផ្ទះខ្ញុំគាត់ភាកច្រើនធ្វើម្ហូបហ្នឹងរាល់ឆ្នាំពេលដែលអំពិលចាប់ផ្ដើមមានផ្លែមានអីណាហើយសម្រាប់បុកអំពិលនេះបងប្អូនអរគ្នាចង់ញ៉ាំជាមួយនឹងត្រីអាំងត្រីចៀនក៏បានជាមួយនឹងសាច់អាំងសាច់ចៀនក៏បានជាមួយនឹងពងទីចៀនក៏បានដែរបងប្អូនអរគ្នាអាចសាកបានណាអូយឆ្ងាញ់សាហាវខ្ញុំធានារសជាតិឲ្យអំពិលខ្ចីក្របអំពិលពីមុនគេយកទៅហូបជាមួយនឹងអំបិលម្ទេសយកទៅធ្វើស្លម្ជូរអីចឹងប៉ុន្តែលើកនេះយកមកធ្វើជាមុខម្ហូបមួយមុខនេះនិយាយពីថាឆ្ងាញ់បងប្អូនពេលយើងឆ្នៃអញ្ចឹងទៅឆ្ងាញ់ប៉ុន្តែខ្ញុំសុំហៅថាបុកអំពិលហ្មងទៅបើសារតែវាបុកអំពិលហ៎មកមកអ្នកដែលចូលចិត្តយកអំពិលទៅចុចជាមួយអំបិលម្ទេសយកមកធ្វើមុខម្ហូបនេះមកឲ្យឆ្ងាញ់ដូចគ្នាទេបងប្អូនអាចសាកបាននិយាយទៅចាបងប្អូនកុំភ្លេចសាកធ្វើមុខម្ហូបបុកអំពិលនេះផងបងប្អូននិយាយថាឆ្ងាញ់សាកធ្វើទៅអត់ខកបំណងទេចាបងប្អូនជម្រាបលាចាំជួបជាមួយខ្ញុំអាឡានអ៊ីនៅវីដេអូក្រោយទៀត bye bye អ្នកទាំងអស់គ្នា។